អីមកកាលណាបានបងឯងមកលេងអីបងយើបងឯងណាលោកអើយនឹកមែនតើហ្មងតើបានតែលៀបក្រែមក៏ហោមរាល់ថ្ងៃអូថ្មីខ្ញុំហ្នឹងអីមិនតកើស៊ីទេប្តីស៊ីអត់ទេបងអើយអត់ទេដែរស្អីប្តីខ្ញុំហ្នឹងយ៉ាប់សុំអីហើយខ្ញុំនឹកតបឯងខ្ញុំស្រឡាញ់តបឯងទេប្តីខ្ញុំហ្នឹងកើតទៅចប់ហ្មងណាតិចនឹកដើរនឹកហ៎អូឯងនិយាយមកប្តីខ្ញុំណាបែមកបែឈ្មោះខ្ញុំងាកអញអញមកលៀបក្រែមក្រហមរាល់ថ្ងៃហ៎ហើយណាគេហ៎អីយ៉ាបានតែអញអត់តើណាអេស្គូអានេះឯងគេចំងុំណាអានេះតំបងអីណាហ៎អញក៏ស្គាល់បងថ្លៃឯងយីណាគេតើវិទ្យាអូអូនអាចឆ្ងល់ឲ្យចូលក្មេងៗម្លេះអូបើចាប់មកលេងស្គាល់បងថ្លៃឯងហើយអាងមកកោពុកមាត់ចាញ់មើលលេងស្គាល់ហីក្មេងជាងមុនណាឥឡូវចាំមកថាខ្ញុំនឹកណាខ្ញុំនឹកណាខ្ញុំចង់ជួបអឺសុខសប្បាយកូនអឺណាមីអូនម៉ៅក៏ស្អាតនេះនេះប្រពន្ធតាវិទ្យាស្រីម៉ៅហ្នឹងអូអាម៉ៅណោបាម៉ុំម៉ាអើណោបឯណោនៅជាធ្វើអីណាម៉ូនអូពងដកមេអាអាអ៊ីចឹងគេស្រីម៉ៅហ្នឹងតែដកមេចឹងមេខ្ចាល់មេខ្ចាល់អូដកសក់នេះអើមកខ្ជូតដែរនេះមកថ្មញ៉េនេះដាក់ខ្មៅអ៊ីចឯងម៉ាស់គេមិនគេមានខ្លាំងទឹកអប់ចាំបាញ់ទឹកអប់ខ្លាំងណាជួបប្អូនចាំបាច់បាញ់ទឹកអប់ហាហើយចាំមិនផងឲ្យខ្ញុំនឹងខ្លួនស្អុយរហូតទៅចឹងអត់ឲ្យបាញ់ទឹកអប់បាញ់អីលាបក្រែមអីលាបម្សៅអីធ្វើខ្លួនអីចឹងអីចាអញរាល់ថ្ងៃកើតទុកបបាក់ចិត្តគ្រប់ពេលបបាក់ចិត្តរឿងអីមកអង្គុយមកអីគ្រាន់តែរឿងប៉ុណ្ណឹងចឹងកុំឲ្យចិត្តតែស្រួលចិត្តខ្លួនឯងគួយឲ្យស្រួលប្រយ័ត្នលេចអញសួរថាទុកលំបាករបស់មនុស្សប្រុសមានប្រមាណយ៉ាងប្រមាណបែបទុករបស់មនុស្សប្រុសហ៎មានតែមួយយ៉ាងគត់អីគេមួយយ៉ាងដឹងមួយយ៉ាងស្អីគេហ៎អីពេលទៅផឹកស៊ីពេលទៅស៊ីអីណាមិនដែលយកប្រពន្ធទៅឯងអាំងមានស្រីហីទុកលំបាករបស់មនុស្សប្រុសតែប៉ុណ្្នឹងឯងខាតតែប្រពន្ធទៅចុះខ្ញុំដែលទៅអីគេកែវេនឹងណាអីគេកែវេទុកលំបាករបស់មនុស្សប្រុសវាមាន3យ៉ាងអូនតេមកទៀតអូនតេមកទៀតណាទី1កើតពីនៅក្មេងអាម៉េចមានកម្លាំងពេញខ្លួនណាំងមានពេលវេលាគ្រប់គ្រាន់មានពេលវេលាហ្មងពេលវេលាអាហ្នឹងហើយពួកអត់លុយអត់លុយអាចង់ទៅណាក៏កោតអាកម្លាំងទៅគេបាញ់ចិញ្ចោចអត់ប្រយោជន៍ហើយចឹងឆ្ដាយអត់ចាស់ហោដល់ពួកនោះវាដឹងវាសើចតែដល់ពេលអាពាក់កដាលមនុស្សនេះវាមានកម្លាំងវាមានលុយវាអត់មានពេលលុវល់ម៉ែអាលវល់មួយថ្ងៃមួយថ្ងៃរាល់លវល់ចេញទៅក្រៅមរួចហោដល់ពេលអាចណាឯងនេះម៉េចមានលុយមានពេលវេលាគ្រប់គ្រាន់ដូចលោកហើយណាអាហ្នឹងចឹងហើយអាហ្នឹងយកមកហើយភ្លឹះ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 បានប្រយោជន៍អី
មកពីឯងចាស់ឯងខ្សោយកម្លាំងហ៎ហ៎ចង់ចោតចាស់ខ្ញុំខ្សោយឯងខ្សោយមកណាបើឯងចាស់ហើយណាឡងឲ្យខ្ញុំកេះខ្វាច់ខ្វាច់ឯងងាកខ្នងខ្វោកបើសិនឯងហែនហែលបន្តិចខ្ញុំភិលអូគ្មានទេឯងនោះឯងកើតហ្មងណាពីមកកើតបើមិនកើតមែនណាឲ្យខ្ញុំយកថាម៉េចសាក់ខ្ញុំកើតហ្នឹងហើយចឹងគេណាផ្សេងកើតណាហ៎មិនចាំមិនចាំមិនចាំបាញ់គ្នាយីយីអញក៏មកអាស័យនៅឡូវឈប់ឈប់ឈប់ចាំមកនេះឯងឯងអាម៉ែការវាយគ្នាត្រូវមានញាកណ្ដាលអេណាគឺអាចាំអញមែនចាំតាស្មានតែអូអញអានេះមុខដូចអូឯងបែបបាត់ញឹមដែលតាឯងឯងមកធ្វើអាញាកណ្ដាលមិនឥឡូវចង់និយាយថាអស់ធំហើយឈប់ឈ្លោះគ្នាទៅអញអស់ធំអញទៅធំទៀតអាបាហើយចាស់ចាស់អស់ហើយឈ្លោះនេះទៅអីឯងកុំនិយាយអញអស់ធំហ่าយប់យប់ឡើយអញធំហ่าគ្មានទេហើយកុំជឿអញនៅដល់អាតាហ្នឹងมันកើតហ្មងมันកើតមិនខ្ញុំមកដល់ស្មិនតាតាឯងនិយាយឯងទៅពេលឈ្លោះគ្នារកពេលហាត់ប្រានរំសបាយសបាយចិត្តទៅទៅចិត្តដល់ធំទលាកុំឲ្យឈ្លោះគ្នាឲ្យកុំនោមអត់អញរីមរាល់ទៅអញកាន់កលកាន់ទៀនធ្វើម៉េចធ្វើខ្លួនឲ្យសបាយតាឯងទៅចិត្តអស់ស្អប់គូក្បាលគឺគិតតែវានឹងឆ្លោះគ្នានឹងហ៎ឯងមិនដូចអាក្មេងទៅកើតម្សិលមិញគិតតែសបាយសបាយអញមុំបាំងឯហ្នឹងអញវិវោអញដឹងហើយថាមានពេលសបាយមានពេលបាក់ចិត្តតែឯងមកឆ្លោះគ្នាទៅប្រព្រឹត្តតាឆ្លោះខ្លួនឲ្យសបាយសបាយរួមមិនជឿឯងតែកុំបាននិយាយអញຕ້ອງប្រាប់ប្របាក់ចិត្តរឿងរួមសបាយជាមួយខ្ញុំរួមសបាយជាមួយខ្ញុំឯងសបាយតែឯងទៅកុំមកលួងអញអញចិលឥឡូវណារួមរួមរួមខ្ញុំយកទុកដៃមកនោមអញចាំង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 អត់ត្រូវទេអញចាស់អើមែនណាវ៉ាមិញអញទៅតែក្បាច់ចាស់អញកាន់សិលរេតាតោះចាស់ចឹងហើយសរសៃសូងអត់សូវវារដាស់ចាំងអីឯងបែកញើសបែកញើសទៅចាំបែកញើសមិនក៏មនោមអញហែនហែលត្រូវឈប់ឆ្លុះនេះតាហែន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 ខ្លួនឯងគ្មានកម្លាំងតិចផងហែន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 នឹងស្អីទេតែអត់កើតមែនអីយាយនិយាយនេះតែធ្វើយាយខកចិត្តមែនអីឯងកុំនិយាយចឹងមើលតែដៃអញឯងឃើញទេទៅលូងឯងធ្វើឯងកុំកាត់ធ្វើឯងកុំកាត់កុំញួរទៅធ្វើអស់ហើយញួរថាជើងមិនញួរទេទេទេចាំមិនទេអត់អីយាយអញក៏ចឹងដែរជើងអត់ទេមកតែញ័រលើឯងឲ្យរៀងឲ្យរៀងអញប្រាប់ឯងទៅតោះអញចាស់ក៏ចាញ់ទេអីចឹងយាយចាំខ្ញុំរដាស់អើតាឲ្យហើយធ្វើម៉េចរដាស់អើតាឲ្យទាំងកើតវិញហើយលើខ្ញុំលើខ្ញុំហ៎លើខ្ញុំចាំខ្ញុំធ្វើឲ្យម៉េច
រដាក់អើយអឯងមានស្អីប៉ុនណាអឺអ្ហ៎អ្ហ៎ឯងដល់ខ្លាំងវិញណាទៅតាមើលណាទៅតាគេនៅកើតទៀតអេអត់ទូសំខូចអីវាខ្មោចមកអត់ខូចមុខសោះដូរសោះអត់ដល់20នេះចុះមកឲ្យទៅណោវិញជិតចុះមុខទៅណោអស់ណោជីវិតឲ្យជីវិតមានជីវិតតែគ្មានពន្លឺថ្ងៃដូចយប់យប់ដូចថ្ងៃនិយាយទៅមិនខ្លាចមេឃមិនខ្លាចដីមិនខ្លាចងក់បីទាំងអស់ខ្លាចផ្លូវរបស់សក់វែងហ្នឹងមើលអត់ឃើញហើយបងប្អូនយកឆ្ងល់ថាចុះឯងដៃឯងហ្នឹងក៏មិនវែងចេញទៅសោះហ្នឹងវែងមិនបានទេបងប្អូនជាប់បណ្ដាសាស្ត្រីស្អាតបើចង់ឲ្យវែកបានតើតើមានបងប្អូនណាដែលនៅក្រមុំពុំចារេទៀតណាចង់ឲ្យខ្ញុំមានពន្លឺមើលឃើញនឹងគេគឺអាចមកវែកឲ្យខ្ញុំបន្តិចមកទៀតប្រុសទៀតស្រីហើយថាណាក៏បានដែរឲ្យតែក្រមុំពុំចារីថយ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 មកវែកអីហ្នឹងមែនសនំពោគុំអង្វរមែនឲ្យខ្ញុំមើលឃើញគេដែរមកឥឡូវបងប្រុសបងស្រីណាដែលដាក់ខ្លួនឯងនៅក្រមុំពុំចារេទៀតណាមកវែកបន្តិចមកណាទៀននេះបើគាត់ឆ្វិចមកឃើញហ្មងអត់សម្បងស្អាតមកមកណាត់ជ្រាបបែបគ្មានអ្នកកមុំព្រមចារីទេចឹងនោះវែកខ្លួនឯងហើយខ្ញុំក៏កំឡោះព្រមចារីដែរនិយាយទៅប្រយោជន៍ដែរតែលេងទូរស័ព្ទហ្នឹងមានអាការមើលព័ត៌មានក្នុងសង្គមវាមានច្រើនរឿងច្រើនដែលយើងអាចយល់ដឹងតាមហ្នឹងហើយណាមួយអាចស្រាវជ្រាវដឹងអ្វីដែលយើងអត់កំបាំងដូចជាបងប្អូនដឹងទេថាយើងពេលយើងភ្ញាក់ប្តីឡើងព្រលឹមឡើងធំខ្លួនវត្តមែនទេធំខ្លួនមាត់មូលហេតុដែលធំខ្លួនដោយសារមាត់យើងហ្នឹងក៏ជាប់មួយពងកពងកជាប់មួយកាពះជួយពវៀនធំនិយាយថារស់រស់រស់រងឯងមនុស្សយើងរស់នៅជាមួយដូចរស់នៅជាមួយលីមួកអញ្ចឹងតែពេលអញ្ចឹងបើកភ្នែកឡើងធំខ្លួនណាធំខ្លួនណាអញ្ចឹងងាយបំផុតមិនចោលធំខ្លួនមាត់បើកភ្នែកឡើងខ្សែគោយើងហ្នឹងរឹតកឲ្យតឹងកុំឲ្យចឹងខ្សោយអញ្ចឹងឲ្យមានក្លិនទៅតាមមាត់ឯងបងចិត្តឆ្លងហ្មងស្អែកធ្វើតាមទៅយកខ្សែយើងរត់កោតឹងតឹងហ្នឹងបាច់ដកដង្ហើមកើតទេហើយអត់មានធំខ្លួនមកទាំងអស់ឃើញជឿអត់ជឿទៀតឃើញណាអត់ជឿមែនឥឡូវរឿងមួយទៀតសាហាវបំផុតពេលដែលបងប្អូនក្តៅខ្លួនចង់មិនឲ្យក្តៅស្រួលបំផុតយើងយកភ្នក់ភ្លើងឡៃណាដែលខ្លាំងក្តៅខ្លាំងហើយយើងទៅអង្គុយជិតភ្នក់ភ្លើងហ្នឹងទៅអញ្ចឹងមានន័យថាភ្លើងវាក្តៅខ្លួនយើងហើយអញ្ចឹងខ្លួនយើងលែងក្តៅហើយស្អែកសារល្បងទៅបងប្អូននឹងគំនិតដឹងតែខ្ញុំត្រូវអាចឲ្យបងប្អូនយល់ដឹងថាវាអ្វីឲ្យខ្ញុំស្អែកជឿឃើញហ្នឹងល្អបំផុតជឿខ្ញុំទៅបងប្អូនអីម៉េចអត់និយាយលាក់បាំងទេលោកម៉ែវាអត់មានវិធីអីសោះហ្មងអីបងឥឡូវខ្ញុំធ្វើតាមម៉ែឯងនេះខ្ញុំទិញមកហើយបានគួចចាំឥឡូវធ្វើម៉េចឥឡូវហ្នឹងបើវាចេះតែចឹងអត់មានអីវិធីកំចាត់ចេញសោះហ្មងនៅតែចឹងរាល់ថ្ងៃហ្មងអើយក្តាញ់ទឹកម៉ា
នឹងដាក់តាំងម៉ែនឹងហើយមកកញ្ចប់មកកដុងមកកលាស់កដុងមកកញ្ចប់មកអរេអាត្រាំពូឆ្កែហ្មងមានអាត្រាំកុកទេបាទញ៉ោខ្ញុំដាក់មកកញ្ចប់កលាស់កដុងឯងបើប៉ុណ្្នឹងបើមិនងាប់ទេមិនបាច់ទេនឹងហើយមកៗៗៗអញ្ចឹងខ្ញុំធ្វើតាមនឹងហ្មងបាទបាទហើយមើលថាមកកើតទៅទៀតបងអរគុណបងបងសូមនិយាយសាថ្មីមើលបងស្អីគេមិញកដុងអីគេហីមិញនិយាយស្ដាប់អត់ច្បាស់សោះអីគេកដុងទឹកអីគេដាក់ឆ្នាំតាខ្លះកដុងមិនអាដឹងអានេះអត់ដែរទៅផ្ទះចឹងមែនបាទក្រោមក្រែម៉ែឪឯងហ្នឹងកដៅពេកបាទគ្មានវិធីកម្ចាត់ហ្នឹងអញ្ចឹងទៅប្រឡែងពូវិចឲ្យស៊ីកដៅប្រឡែងពីរឥឡូវពូវិចវាអត់ចេញមែនហ្នឹងអាចយកដាក់ឆ្នាំនេះយកទៅប្រពល់ពោះវែកនេះហ៎អើខំកដៅដាក់នៅដាក់ឆ្នាំនៅដាក់ហើយហើយហ៎ថៃសើចអីប្រពល់កដៅសើចងាប់អូនហើយបងអីស្អីគេអាយគេអត់យល់គុំអាចោលនិយាយអីអត់យល់អូនផឹកអស់ពីគ្រោះហើយអត់មកនៅវិញបាទចាប់ហើយនិយាយលេងនិយាយមែនយីបតារឈួតហ្នឹងមិនគេឆ្នាំពលកុកពលកដោអូអង្គទីនមិនពលផងតែជួយផឹកបើស្អិតមែនផឹកហើយតែខ្លាចងាប់ហ៎នេះបើទឹកសុនមានអីត្រូវងាប់បើមកឲ្យផឹកអស់ពាក់កដាហ្នឹងហេអញផឹកអញទៅដាក់ឆ្នាំឲ្យដាក់ឆ្នាំហ្នឹងអូគេមិនជឿទេបងអើយនេះអាធ្វើតែមកស្អាតដល់កនេះអូយងាប់ហ្នឹងហ្គេមហ្គេមក៏ឯងមើលមកកែងលើនេះឯងនឹងអញប្រហោះស្រីស្អាតនឹងឡាយរហូតឯងមើលប្រហោះរូបម៉ែអើអត់មានឡាយសោះឯងនេះអានឹងតម្លៃប្រហែលកដៅទូរស័ព្ទមិនថាបងឯងបោះខ្ញុំអស់ថ្មងឹតត្មងឯងជឿសាអស់ថ្មទៅជឿអាណាអស់ថ្មភ្លឺឆ្ងល់ក្នុង Facebook បងឯងអាខំបងឯងមិនព្រមដាក់រូបក្រុមគ្រួសារជុំគ្នាប្តីប្រពន្ធកូនទៅមិនដាក់ម្នាក់ឯងអីភ្លឺឯងដាក់រូបប្រពន្ធកូនរស់ស៊ីមិនបានអាប្រកាច់រស់ស៊ីគេអេរស់ស៊ីអីគេយាយរកឯរស់ស៊ីគេឃើញអូនបោះលេះលួយនោះអត់យល់ញ៉ាំអញតោះញ៉ាំតែម៉េចញ៉ែអូដល់ពេលយើងដាក់បេសប៊ុកម្នាក់ឯងគេថាយើងនៅកំឡោះមែនទេអើវ៉ាតោវ៉ាចូលអញមិនអត់ចាយមកម៉ែឯងមិនអត់ពុនកូនទេអីយើងគិតចឹងយើងគាត់ថាយើងល្អតែញ៉ែថាអូគ្មានប្រពន្ធមានកូនទៅពេលគេថាគេពេលណាគេដឹងវាអាក្រក់ក្នុងថងខាងប្រពន្ធខូចចិត្តខាងត្រីអ្នកគេខូចចិត្តមានលែងពុនណានេះក៏យកថែមដែរអូប៉ុនយ៉ាងណាខ្ញុំមានបងឯងរាប់អានគ្នាស្មោះត្រង់មែនខ្ញុំទៅគ្រប់ខ្លាំងបងឯងខ្លាំងមែនទែនចេះមានលុយមានកាក់ធ្វើចេះម៉ែអើល្អណាស់ហ្មងកៅភ្នឹងអត់ប្រយោជន៍បងប្អូនបងឯងមានបងឯងមួយល្អជាងគេនេះបាទបន្ទាប់ពីអញនោះអានោះថោកអូអានឹងចប់ហើយបងអោ100ទេចេះយកបេះទេអរណាបានដូចបងឯងបងអើបងឯងធ្វើទៅម៉ែអើបងអស់គ្នាអើទេលេតើតើតើអឺប៉ុណ្ណឹងអ៊ុតតេងតេងវ៉ាមកខាច់ទៅសិនហើយបងម្លាញ់អានេះគ្រប់អានគ្នាស្មោះត្រង់មែនបងឯងនិយាយបានអីទៅគ្នាអីថាបងឯងជួបទៅតើឯងគ្រប់អានអញទេកម្មវិធីវាហៅឯងទៅរហូតកម្មវិធីអញឈឺឈឺឲ្យតែអ្នកមានជាងខ្ញុំគ្រប់អានទាំងអស់ក្រោយខ្ញុំគ្រប់ទេតើតើតើកុំនិយាយចាស់អញរវល់ស្អីគេហ្នឹងបងថាទៅស្អាតទៅវ៉ាមើលផងបាទអើញសើម៉ែឪឯងចេះធ្វើម៉េចបានអាបងគេនោះរឿងត្រឹមត្រូវអាបន្ទប់នេះទូលាក់ឡាត់ឡាក់ឡើដូចរៀងកឡងម៉េចអឺ
ាំមួយថ្ងៃនេះបងប៉ាអូននឹងកើតគីខ្ញុំយកតាំងមួយស្គាល់ឯងថ្ងៃទី1មកភ្លើងឆេះផ្ទះម៉ែលុងទឹកឥឡូវឪកើតគីទៀតឥឡូវប្អូនលុងទឹកមួយទៀតហើយអូងាប់អស់មកទៅឧបាកយ៉ាងហ្នឹងតាកើតរឹងដងបាទ6ម៉ែត្រទាន់ធ្លាក់មកដើរអស់ឬដងបាត់ចែឬដងបាត់6ម៉ែត្រចុំឲ្យមន់ចឹកលេបលៀងមកម្ដងលេចអស់ហើយញោមមកពពោះគ្នាទៅនៅវត្តតែមកជួយមកជួយតាមផលិតភាពបងបងអើយតាមកើតមកណៃមានកងដៃកងដៃពាក់អីពាក់កងដៃខ្ញុំធ្ងន់ទៅអីសម្រាប់ឥឡូវមិញមកមិញជិះឡានតាក់ស៊ីមកគ្មានលុយឲ្យគេគេកាត់តានិយាយឲ្យទៅជួបបងកំសត់ចឹងហ្មងហ៎មិនជួបបងឯងខ្ញុំសត់ខ្ញុំចង់ប្រាប់ថាបងឯងជួបតាក់តងខ្ញុំទេខ្ញុំគូក្រណណាអត់អីទេចាំបងគូកំណត់ហ្នឹងបងធ្វើថ្ងៃ3ខែ8គូបអូនណាហ្នឹងហើយចាំបងនិយាយមែនយាយស៊ីនណាចង់ធ្វើឲ្យវាយលីអូផ្លាទីនឲ្យហ្មងម៉េចហ្មងក៏សម្ញេះខោមកចាំងផ្លេកផ្លេកផ្លេកខ្ញុំជឿលោកបងឯងនេះគេលីអូឆ្លាក់ឈ្មោះថានីក្រូចអើចាក់ដាក់នីក្រូចវិញដាក់អញទៅអីចាំមកឯងអត់ឆ្លាញ់អូនស្មោះអញគុំនឹកឃើញអាកន្លោះហើយបានយកតន់ស្ងាត់ណាចុះបងមានពុនណាឃើញមុខបងចាស់មកមិនជឿបងមានពុនមានកូនហ្នឹងគេដាក់ក្នុង profile ដាក់រូបពុនកូនបានមើល Facebook បងឃើញបងដែរមានពុនមានកូនដែរឃើញអត់មានអត់ក្នុង Facebook អត់សូវស្អាតទេនៅក្រៅឆ្ងល់បងឯងនៅកន្លោះបានយូរម៉ែខ្ជិលអូនក៏ចឹងដែរឡងនៅស្ទីនយូរចង់ផត់ពោះសុំថាខ្ជិលទៅណាបាត់ភ្នែកទៅចឹងទៅតវ៉ាអីថាបិថាទៅមកសើរ4 10សើទៅម៉ាក់គេនោះបាត់ភ្នែកទៅរយបាំងរយបាំងថាបាត់ទៅណាថាទៅទៅកំណាញ់ស្អី4 5ឆ្នាំអីទិញស្ដែកដីដែរអញទិញថាបសិនបាទអញទិញចុះអង្គុយឲ្យថាបដល់ថាទៅអូនមិនកំណាញ់ទេពុះទិញមែនអីថាអញទិញថាបសិនមែនទេអត់ទេប្រាប់បើឲ្យក្នុងខ្ញុំវល់ចាំទិញមិនវល់មកច្រើនអូទាំងអស់មកចឹងពុះនេះ60កំប៉ុងអូអញពីរនាក់ហើយស៊ី60កំប៉ុងចុះឲ្យវល់ទាំងអស់មកកំប៉ុងមកអីចុះកំប៉ុងមិនមកកំប៉ុងមិនមកកំប៉ុងមិនមកកំប៉ុង76000អូអាយនោះលក់មកអីហ្នឹងអាយស្អីលេងលក់ហ្មងឯងពេញពីគេមកទៅຕົកសិនដល់អាយយកដល់អាយយកថាមិនបានទេអញអីអត់ឲ្យលុយទេដល់ទៅយកថាដល់អាយយកដល់អាយយកហ่าចាប់អីខ្លួនទៅទៅមកគេមិនយកឆ្ងាយទៅចុំពូលុយអីអាចេះថាហែសិនថាមិនទេអឺថ្លៃថាសទៀតខ្ញុំដែរហ่าអលៃជប់គ្នាប៉ុណ្ណឹងសិនណាតបងទៅកុំចេញវិញញញញកាត់ហ្នឹងញញហ្នឹងបាត់មកភ្លើអញត្រូវបាន4សើតឯងចង្រៃអើយឥឡូវថាបខ្ញុំជំនួសមកចេញត្រៃដៃដែរដៃដៃអ
ស្រួលខ្លួនអើយបាក់ខ្លួនម្លេះការតន់ឈឺអត់អីអើយលេខពេទ្យបាត់លេខទៀតអើយអើយពេទ្យបួយតាមអោយមកអត់ជួយមកពួកឯងផ្ដាំគេឲ្យហៅខ្ញុំមិញទៅលឿនទៅថេតថាមកពេទ្យធូនមកពួកឯងអូអត់បាក់បាក់បាក់ហើយចេះតែមិនដកខ្លួនហ្នឹងហាបាក់ណាស់បាក់ហើយគូចេះពាក្យការៈមកពួកឯងចេះសិនមកចេះពាក្យការៈពួកឯងមិនចេះតែថាមិនបោហ្នឹងអើយណែនទ្រូងហេខ្ញុំងួងមកនេះហេមុនដំបងវាថៃពួកឯងហូបអីអីបានទៀតអាការៈពួកឯងហត់មុនដំបងអត់ឈឺអីទេបាទដល់ពេលអាក្មេងហៅដាក់អស់កលាស់កែអូទៅចឹងវិញទៅវិលមកអីយ៉ាខ្ញុំមិនតែថេតថាខំមកផ្លេចចូលសរាងតែបើគាត់ស្បង់អស់កលាស់គេពួកឯងចរះនៅទៅហូបកលាស់គេកំឡាំងមិនដល់ពីអីកុំឲ្យក្មេងមើលងាយឥឡូវពួកឯងដេកដល់អាយខ្ញុំកោចខ្លហើយអើយអញ្ញាជិនឈឺមកចាក់ខ្នាមែនេះបើពួកឯងស្បង់ចឹងដល់កោចខ្ចោអើយទៅជក់មួយឡើយលោកកតាជំនួសបាទបាទបាទហើយឲ្យខ្ញុំមកហ្នឹងគាត់ឈឺអើអើអើអូហេព្រឹកមិនចង់អត់អីឡងនឹងលោកតាមិនចង់អើអើអញថៃនឹងចេះបងគាត់ហៅបើតែតថាមកដកតាហើមហត់នឹងខ្ញុំស្មាគាត់ឈឺអីតាមពិតក្មេងបបួលផឹកគាត់ដាក់អស់កលាស់កេះតែឯងកលាស់កេះច្បាស់ឈឺខ្លួនឯងទៅដាក់ហូតដាក់កលាស់កេះមកអើអញដូចធំក្លិនជាងវាយាទៀតតែខ្លួនតែគេទៅស្អីដុំនឹងអើអើអើក្តៅអើអើដោះអានចឹងអត់ណែបងអាកោចចោលគាត់ណាចាកោចចោលគាត់សម្រាប់ណាគាត់អត់មានឈឺអីទេអើយនំស្មានណាគាត់ឈឺអីធ្ងន់ខំតែគេមកអត់ទេអត់ទេបាទបាទជើងជើងចុះមកមកមកអើតាំងលោកកតាក៏មកទៅអត់ទេខ្ញុំកោចចោលទៅការ៉ាអូខេការ៉ាអូខេស្អីទៅការ៉ាអូខេបានជួយងាប់មកបងបងថៃអើយអើនឹងបងគាត់មិញគាត់ហាក្មេងក្មេងណាគាត់ក្តៅទៅហៅមើលក្មេងក្មេងដាក់អស់ឡើងកលាក់កែអើនិយាយមិនបានទេឪយើងហេបងស្អីស្អីខ្ញុំទៅមកវិសាមិញហ្នឹងបាញ់ទៅមកវិញណាមើលម្នាក់មើលលើអាវក៏លបោដេះឆ្ងល់ដែរដាក់អាវចឹងស្គួតចឹងដាក់បាទជាដល់ដល់អត់ទាញចាទាញគេគេយកប្តីប៉ុនគ្នាអៀនអីឯងគេអត់ពាក់ឲ្យកាក់ផងនៅមួយគ្នារាប់ឆ្នាំទៅឯងអៀនជួគេមើលមកមកណូមានតែគេឃើញក្នុងផ្ទះយើងតាមទៀតអេឃើញហ្នឹងបាទឃើញអីគេដោះឲ្យរោចៃឆ្ងល់ឯងនេះសុំមីពូញ៉ែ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 មកធ្វើអីដែរនឹងឆ្ងល់ទៅចាំផ្ទះផងនៅឯធ្វើអីហ្នឹងឃើញលេងពូមានអីធ្វើអីដឹងអើយតែគេបាត់មកពីធ្វើការខ្ញុំដឹងហើយចាំតាន់ធ្វើអីបើមានឯងមកតាន់អីចាំហើយអត់ធ្វើតែចាំហើយអត់ធ្វើលពលហ្នឹងឡើងផ្ទះឡើងអីណែមែនមែនឡើងផ្ទះប៉ណ្ណាចែកក្មួយអីមានដឹងកន្លែងម៉ាសសាហ៎អាម៉ាសសាអីពូម៉ាសសាណាគេឯងម៉ាសសាឯងហ្នឹងហ៎ថៃបើខ្ញុំមកម៉ាសសាវិញទៅថៃមានថៃអញមិនអត់
អត់ស្ូវមានអារម្មណ៍អារម្មណ៍អារម្មណ៍តិចតិចចឹងទៅខ្វាក់មានអត់ងៀងអឺមានតែមកដៃណែខ្ញុំចេញពីផ្ទះទៅរកធររកអាមុខស្អាតខាងណាទៅជាដូចមកមកមានកាយហងជើញឡើងផ្ទះណាងៀងហេជើញពុនជើញប្រៃពីពុនមានបងប្អូននៅក្នុងផ្ទះទៀតអត់មិនទៅអីមួយបាត់អីទៅទាំងអស់គ្នាហ្មងទៅអញ្ចឹងបានន័យថាពូមហៅនឹងដើម្បីយកម្ដងដៃដែរអញ្ចឹងខ្ញុំពីរនេះទៅខ្ញុំត្រូវទៅពីរនេះអូទៅពីរនេះបាទអរគុណពូអរគុណច្រើនតែបញ្ញាប់ហៅភៀវទៀតណាតែនាងណាចាដាក់កាត់តានេះមកអញអូតាំងនេះមកអូលៀបទៀតថ្ងៃទី19កែ19កែ19អូអូថ្ងៃនោះខ្ញុំមិនបាននៅទេបងអើយថ្ងៃធ្នាបានមិនទៅចង់ទៅបានមកគូមកគូប្រៃពុំប្រៃពុនណាខ្ញុំមានកម្មវិធីផ្សេងទៀតឯហ្នឹងកម្មវិធីស្អីអឺជាប់ឡើងផ្ទះមិត្តភក្តិដែរឡំអញនេះខ្ញុំទៅដើរដាំបាយដាំទឹកផ្លែណាដាំបាយចឹងហ្នឹងហើយអត់មួយនៅមួយយកពុនចាស់វាមិនខាតចឹងឡោអូនញ៉ងទូបានស្អីញ៉ងទូបានស្អីអូនចាចាបងមានការអីបងអូនអើយថ្ងៃ19ហ្នឹងគេថាគេទៅកម្មវិធីឡើងផ្ទះតាស្លេកហ្នឹងគេចង់ទៅឲ្យមានគូឲ្យយើងគេថាយើងឆ្លាញ់ទេបងចង់កន្លែងទៅមួយបងបានពីរនាក់ណែទៅអត់ទៅម៉ោងម៉ានបងទៅល្ងាចហ្នឹងចុះណាឡើងផ្ទះម៉ោងព្រលឹមអីអញ្ចឹងខ្ញុំយកពុកទៅវាបោសពេលព្រឹកហ្នឹងអញ្ចឹងអឺតាញោមមានកៅអៅផងហ្នឹងបងកៅអៅហ៎អៅវាជើងអត់មានអីក៏អត់មានធ្វើសក់ធ្វើអីអត់មានទាំងអស់នេះអញ្ចឹងណែទៅកន្លែងទៅជួបកន្លែងស្នាក់ការបងណែឲ្យគេដកខ្មែងៗដកឲ្យ500ណាដកយក500បងទិញរោទិញកៅអៅណាចាអរគុណថ្ងៃ19បងជួបណែទៅទាំងអស់នេះណោះណាចាខ្ញុំទៅទិញកៅអៅស្អីទេអញ្ចឹងអូខេខេបានអូនអញ្ចឹងបានណាបាទរស់តែអញ្ចឹងតើអោឲ្យតាពុនទៅហ្នឹងរស់អឺថ្ងៃ19ហ្នឹងអូនច្រឡំថ្ងៃហ្នឹងផ្ទះមិត្តភក្តិអូនឡើងថ្ងៃ21ហ្នឹងអូនទៅដែរហើយបងចំបាយម៉េចបាយមិនសบายចិត្តទេប៉ុនទៅជាមួយហ៎ចំចឹងចាំយើងរត់ទិញខោអាវល្អល្អណាបងណា500ដេកប៉ិតហើយ500ដេកប៉ិតអីមានអីទេចាំអាយទៅមួយទៅចាំលវលអីថាច្រឡំថ្ងៃគេលើកថ្ងៃមិនលើកថ្ងៃច្រឡំថ្ងៃថ្ងៃ21ថ្ងៃនេះ19ហ្នឹងជុំធ្វើដូចផ្សាផ្សាដើមមួយប្រពន្ធស្អប់ហ៎អីនៅមួយប្តីចង់ប្រលេះលាវអាវជុំមិនអញហើយអញមួយទៅលឿនណាអញអង្គហូបបាយហូបទឹកឆាតរអូនញ៉ងតិចសិនអឺហាយអូនញ៉ងចាបងមានកាយដែរបងអឺអូននៅណាហ្នឹងអូននៅទេសនាបងអាអូនទៅទេសនាធ្វើអីប៉ាខ្ញុំបើកទេសនាអូអញ្ចឹងសុខសบายតើអូនអីសុខបងប៉ុណ្ណឹងសិនណាបងខ្ញុំមានការបន្តិចណាបងចាំបន្តិចទៀតខ្ញុំខលទៅលេងបងឯងវិញណាចាអូនចាបាយបាយថ្ងៃក្រោយជួបគ្នាអូនអើយបងអើយបងចាខ្ញុំមានរឿងចង់ជួបបងឯងបន្តិចរឿងអីអូនរឿងអីស្អែកបងឯងទៅណេអត់ស្អែកបងទៅណេតើអូនតង្សាខ្ញុំហ្នឹងណាគាត់ឲ្យលុយទៅទិញកៅប៉ុន្តែខ្ញុំអត់ចេះរើសកៅផងអូអញ្ចឹងណាបងក៏ទៅរកទិញកៅដែរដើម្បីទៅឡើងផ្ទះបោះតែផ្លេចហ៎អូចាអញ្ចឹងបងឯងចាំទៅជួបគ្នានៅហាងយើងគាត់ទៅរកដងហ៎បងចាចាចាអញ្ចឹងបានទេអញ្ចឹងចាអ
សិនកុំឲ្យច្រឡំបោះម៉ួយណាម៉ួយណីអើយលក់ខោអាវហ្នឹងណាយកឲ្យភ្ញៀវហើយនិយាយថាជួយគ្រប់គ្រងផលិតផលក្នុងស្រុកហើយសូមជម្រាបដល់បងបងសុភារៈចាមកដល់ហើយខោអាវសម្រាប់បងបងបរោះគឺខោសុភអើយស្អីគេគេហៅខោអើយសុខភាពបរោះហ្នឹងហើយជាពិសេសបងបងបរោះដែលអសមត្ថភាពស្លៀកខោហ្នឹងទៅគឺថាបងបងស្ត្រីពេញចិត្តហ្មងអ្នកខ្ញុំណែនាំទៅមកដល់ថាគេថាអើយមិនសាកប្រយ័ត្នស្ដាយទេបងអត់ខ្វះទេមកដល់ហាងខ្ញុំហើយខោហ្នឹងគឺល្អហ្មងអត់ដូចបងឯងបងបងរងឯងស្លៀកទៅគ្មានសុខភាពទេគៀបចូលកលៀនចូលច្បាយអូយអត់ហើយទេបងខោខ្ញុំណែបងឯងស្លៀកទៅបងឯងចង់មិនក៏បានដែរចង់លោតលោតចង់មិននិយាយតែថាស្រួលហ្មងវាមានផាសុខភាពហើយសេវាដឹកជញ្ជូនដល់ទីកន្លែងហ្មងអ៊ំទៅវិញទិញឲ្យតាហ្មងតាអ៊ំអត់ខុសទេបងបងអ្នកហាងនេះខ្ញុំពេញចិត្តទៅនិយាយថាសម្លៀកបំពាក់គាត់ហ្នឹងអើរ៉ាខ្លាប់ហ្មងអូអត់បងឯងមកយូរហើយនេះមែនទេបងរវល់អញ្ចឹងឯងអាហ្នឹងនាំប្តីមកមើលដែរណាងឯងនេះអ៊ូបងមកដែរអូយល្អហ្មងបងនេះខោសុខភាពបរោះប្តីបងសង្ហាសង្ហាខ្ញុំធ្វើខោទុកនោះមើលមួយទៅបងទិញខោនេះឲ្យប្តីមើលទៅល្អហ្មងរត់ទៅណាងឯងទៅច្រាបងចាមិនខុសរីមកទិញកាយអូហាបងអេតអូសុខសប្បាយបងសុខសប្បាយតាអូនប៉ណ្ណឹងសិនឲ្យខ្ញុំទិញខ្លួននិយាយអូនកៅអៅតែកំងនេះមកដល់ហើយខ្ញុំថាឲ្យបងខ្ញុំថានាំមកឲ្យមើលកៅអៅនឹងសំសំនេះគាត់នេះហើយចាយើងនិយាយមួយគ្នាយូរហើយតែយើងដល់បានជួបគ្នាបងណែនោះស្គាល់ប្តីបងចាស្រួលបងស្អាតបងហ្នឹងហ៎បងតាមនាំបងឲ្យស្គាល់មកទៀតគាត់ចំណាំទិញកៅអៅទិញឲ្យមួយគាត់រហូតប្តីបងអេទៅចង់ស្គាល់ហ៎ពុំលេងហ្គេមរត់ប៉ុណ្ណឹងប្តីបងនេះមានទីប្តីបងហ៎នេះមិត្តភ័ក្តិអូនចាសួស្តីសួស្តីសួស្តីរីករាយដែលបានស្គាល់អូយហាងនេះងឹតណាស់វ៉េខ្ញុំសុំណែនាំបងឲ្យស្គាល់វិញដែរចង់និយាយថារាប់អានគ្នាយូរមិនដែរតែយកមកឲ្យគេថាឲ្យបងឯងឲ្យមកដល់ហើយនេះអឺគូតដឹងរបស់ខ្ញុំចាសអូហ្នឹងហ៎អូយស្អាតណាស់វ៉ាវ៉ាស្អាតណាស់ណាបងទុក570ណាណាចំចិត្តអីអញវ៉ាណោណោមុខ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 ឡានណាឡានណាអូនមកចាំទៅលើកអាយបងណាអីតាអាយប្រុសប្រុសគេនិយាយគ្នាទៅយើងទៅលើកអាយខាងក្នុងមកអូនអត់ទៅលើកអាយផ្លែមកមកវ៉ាបងអត់ទៅលើកអាយផ្លែខាងនេះមើលខាងនេះមើលមកអត់ទេអត់ទេហ៎ម៉ាគេព្រីទាំងសងខាងខ្ញុំទិញខោនេះនេះអូអរគុណអរគុណអរគុណបងហើយឥឡូវខ្ញុំទៅខាងក្នុងមើលភ្ញៀវអើមើលមើលភ្ញៀវមើលភ្ញៀវតែបាយបាយចិត្តងៃអេស្គាល់អាមួយយូរអត់ដែរស្គាល់តែមិនដឹងទេព្រឹកព្រះអើយចាំមើលអោបដៃឯងថើបឯងចឹងមកថាហ្នឹងធ្វើបន្តដល់បែរឃើញសក់តែតែមិនស៊ឺនេះថៃអីគេអ្នកហ្នឹងអញថាស្រឡាញ់សងសាអញថាញ៉ៃលេងឥឡូវមកឥឡូវមើលជួបពុនអញបាយសក់ឃើញអោបឯងមើលអត់ដឹងអីទេប៉ុន្តែនងតែអោបវិញមានសាច់មានឈាមនៅក្នុងលំអាឡូវបងប្អូនអូខ្ញុំថាហ្នឹងមានប្រពន្ធមានកូនហើយលួចលាក់ថាយើងអត់ដឹងឲ្យគេដឹងមានប្រពន្ធអញ្ចឹងគេបាក់ធ្វើចិត្តណាបងដល់ពេលឃើញបាក់អើចឹងមកគ្នាបាក់ទឹកចិត្តដល់ពេលឃើញយកខ្ញុំមកចំនួនឃើញនេះអូឡាជ្រុះបងផ្ទេខ្ញុំហ្មងទៅស្រីស្រងចេញហ្មងកាហ្មងខ្ញុំតែឆ្លាញ់ឆ្លាញ់កាហ្មងអត់ចេះញ៉ាយចោលទេខ្ញុំធ្វើអីធ្វើចឹងអូយបងអាអូនលោកកៅអៅហើយឯងអូនលោកត្រូវតែឥឡូវអូនទៅតលានមុនណាណាបើអូនញ៉ងបងទៅសិនណាណាចាបាយបាយបង
នៅនៅចង់និយាយលេងគាត់ណាគាត់ friend ខ្ញុំនៅក្នុង Facebook ខ្ញុំតែគាត់អូ friend នៅ Facebook មួយគ្នាចា friend នៅ Facebook មួយខ្ញុំខ្ញុំរាប់អានគ្នាណាបងតែថ្មីឯងថ្មីឯងឯងថ្មីឯងបងឡាចេះកុំមកចាចាំស្ដីអត់មានមកដឹកអីណាបងអាចចង់ប្រាប់បងមួយម៉ាត់ចាបងមានរឿងអីចង់និយាយហ៎មានអីក្រៅពីសុស្ដីចង់ប្រាប់ថាអូអូអូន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 ចង់ប្រាប់បងឯងមួយម៉ាត់ថាយើងណាកឡោឲ្យច្បាស់កឡោមានប្រពន្ធឯដាក់ថាមានប្រពន្ធបើសិនជាក្នុង profile បងឯងដាក់រូបប្រពន្ធបងឯងនឹងដាក់រូបកូនទៅគេដឹងហើយគេមានទៅតោងទេបងឯងមានប្រពន្ធណាខ្ញុំមកជុំបាត់កលណាសុំមើលនៅក្នុងនេះមកកឡោថាមិនញ៉ៃណាសុំទោះឡើងទោះឡើងបើថាមិនបានហើយយកទៅញៀនឯណាមួយសុំអូស៊ីហើយដាក់ចៅព្រៃសុំទោះឡើងទោះឡើងបើថាមិនបានហើយយកទៅញៀនឯណាមួយសុំអូស៊ីហើយតែចៅព្រៃអើយទៅវិញតើខោអញទៅខោអញទៅឃើញទេអារឿងចឹងចឹងយើងគិតថាយើងលេងសើចក៏ប៉ុន្តែអនាគតរបស់គេដែរណាបងចឹងទៅមុនទៅមុនអរគុណចាំរឿងផ្លែខ្លែសិនមកចាំមកឆ្កងសូមមេត្តាទេវទូបាទបាទសូមអរគុណបាទសូមសុំទោះឡើងទោះឡើងបើថាមិនបានហើយយកទៅញៀនឯណាមួយសុំអូស៊ីហើយតែចៅព្រៃអើយទៅវិញតើខោអញទៅខោអញទៅឃើញទេអារឿងចឹងចឹងយើងគិតថាយើងលេងសើចក៏ប៉ុន្តែអនាគតរបស់គេដែរណាបងចាំចឹងទៅមុនទៅមុនអរគុណចាំរឿងផ្លែខ្លែសិនមកចាំរមកឆ្កងសូមមេត្តាទេវទូបាទបាទសូមអរគុណបាទសូមសុំទោះឡើងទោះឡើងបើថាមិនបានហើយយកទៅញៀនឯណាមួយសុំអូស៊ីហើយតែចៅព្រៃអើយទៅវិញតើខោអញទៅខោអញទៅឃើញទេអារឿងចឹងចឹងយើងគិតថាយើងលេងសើចក៏ប៉ុន្តែអនាគតរបស់គេដែរណាបងចាំចឹងទៅមុនទៅមុនអរគុណចាំរឿងផ្លែខ្លែសិនមកចាំរមកឆ្កងសូមមេត្តាទេវទូបាទបាទសូមអរគុណបាទសូម